អ្នកគ្នាអញ្ចឹងបន្ទាប់ពីខ្ញុំបានទស្សនារឿងនឹងបាបតាំងពីភាគ1ដល់ឥឡូវតើអ្នកគ្នាមានអារម្មណ៍មិនដែរបើសម្រាប់ខ្ញុំមានអារម្មណ៍ថាអាណិតនួនខ្លាំងមែនតើហើយបើដែលសំខាន់តួអង្គនួនក៏សម្ដែងសមមែនតើតាំងពីតួ slow ហើយនិងតួកាយហ្មងអីដែលចាប់អារម្មណ៍ខ្លាំងគឺនៅក្នុងសាច់រឿងហ្នឹងគឺនួនគាត់ជាមនុស្សដែលត្រូវបានគេរើសអើងហើយនិងគេស្អប់តាំងពីដើមមកហើយសួរថាតើគេស្អប់គាត់សមអត់បើសម្រាប់ខ្ញុំខ្ញុំមានអារម្មណ៍ថាអាណិតគាត់ដែរប៉ុន្តែអារម្មណ៍មួយទៀតគឺថាបើគេអត់ចិត្តគាត់ក៏ដោយសារតែគាត់ដែរដោយសារតែតចរិតរបស់គាត់គឺគាត់អត់ចេះគ្រប់គេគ្រប់ឯងទេមើលសូម្បីតែគាត់នៅជាមួយយាយដែលបានជួយគាត់តាំងពីគាត់មិនទាន់សម្រាប់រហូតដល់គាត់សម្រាប់ហើយរហូតដល់កូនគាត់ធំហើយគាត់មានតាណាទេគាត់នៅផ្ទះរបស់គេប៉ុន្តែគាត់អត់ចេះជួយយកអាសាគេផងហ្នឹងអ្នកថាគាត់មកនៅផ្ទះគេគឺពឹងអាស្រ័យគេទាំងស្រុងហើយអត់ជួយយកអាសាគេទៀតហើយបើសួរថាអត្តចរិតរបស់គាត់មិនដែរអត្តចរិតរបស់គាត់វិញក៏អត់ចេះអ្នកថាអត់ចេះបត់បែនទេណាគ្នាតែអញ្ចឹងគាត់ពិបាកក្នុងការរស់នៅក្នុងភូមិដូចជានៅក្នុងស្រុកមួយគេខ្លាំងមែនតើធម្មតាបើសិនជាមនុស្សគេល្អគេនៅជាមួយគ្នាឬមួយក៏នៅតែមួយយ៉ាងគឺគេចេះអត់លំតនេះទៅនៅជាមួយគេសុខចំណុកសុខទ្រូងនេះប៉ុន្តែជាក់ស្ដែងនួនវិញគាត់នៅជាមួយគេតាំងពីកូនរបស់គាត់នៅតូចរហូតដល់កូនរបស់គាត់ធំហីប៉ុន្តែគាត់ពិបាកក្នុងការរស់នៅជាមួយគេដោយសារតែអត្តចរិតរបស់គាត់នឹងឯងចឹងអ្នកនរគ្នាគិតថាតើលោកយាយដែលគាត់យកនួនមកចិញ្ចឹមនោះគាត់ជ្រើសរើសផ្លូវត្រូវឬមួយក៏ជ្រើសរើសផ្លូវខុសដែលគាត់យកមនុស្សដែលដែរស្គាល់ដូចជាមនុស្សខ្ចាត់ផ្លូវអញ្ចឹងឲ្យមនុស្សផ្ទះរបស់គាត់ហើយគេនៅផ្ទះគាត់គាត់ចិញ្ចឹមគ្រប់សពអ្នកគ្នាហើយថែមតែមានកូនមកគាត់ចិញ្ចឹមទៀតហើយគាត់ថាគាត់ស្អប់អត់គាត់ស្រឡាញ់ស្មើនឹងកូនស្មើនឹងចៅរបស់គាត់នឹងគាត់មិនដែលលូកលតមិនតែគាត់គាត់តែមានអារម្មណ៍អារម្មណ៍ខ្លះថាអូបើតែគាត់យកនួនមកនួនធ្វើឲ្យគាត់មានបញ្ហាកាន់តែខ្លាំងឬមួយក៏ធ្វើបាបគាត់ទៀតគឺគាត់កាន់តែស្ដាយក្រោយនៅអ្វីដែលគាត់បានធ្វើដូចគេនិយាយថាធ្វើល្អមិនបានល្អអញ្ចឹងអ្នកគ្នាចាអ្នកគ្នាចាំតាមដានមើលថាតើដំណើរជីវិតរបស់នួនតែគាត់នៅជាមួយលោកយាយគាត់នឹងជួយឲ្យលោកយាយដូចចម្រើនឬមួយក៏ធ្វើបាបលោកយាយអញ្ចឹងណាបើមិនជាគាត់ធ្វើបាបលោកយាយមែនពិតជាសមនឹងគេមិនជួយគាត់តាំងពីដើមមកមែនតែខ្ញុំសង្ឃឹមថានួនគាត់ជាមនុស្សល្អចុះbye bye អ្នកគ្នាកុំភ្លេចតាមដាន channel ដើមរបស់គាត់ផងណា bye.